ពងទាកូនដូចជាស៊ីឈួនអ្នកទាំងអស់គ្នាអូយឆ្ងាញ់ខ្លាំងហ្មងហើយរបៀបធ្វើគឺងាយស្រួលទេអ្នកទាំងអស់គ្នាតោះឥឡូវយើងទៅមើលវិធីធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវតែសពពងទាកូនហ្នឹងឲ្យឆ្អិនសិនឲ្យឆ្អិនមកតាំងសិនណាអ្នកទាំងអស់គ្នាហើយយើងកុំយកឆ្អិនខ្លាំងពេកហើយសម្រាប់ពងទាកូនរបស់យើងគឺយើងច្បិន15គ្រាប់អ្នកទាំងអស់គ្នាដោយសារខ្ញុំញ៉ាំច្រើនអ្នកឥឡូវទៅមើលវិធីធ្វើគ្រឿងស៊ីឈួនណាយើងដាក់តាមម្ដុំបានដែរដោយសារគ្រឿងស៊ីឈួនហ្នឹងយើងធ្វើតែ15គ្រាប់ហើយអញ្ចឹងយើងដាក់តាមម្ដុំបានដែរហើយសម្រាប់គ្រឿងហ្នឹងគឺយើងត្រូវកូរវាអស់លាសពសិនអ្នកទាំងអស់គ្នាហើយបើចង់បានហឹរអ្នកទាំងអស់គ្នាត្រូវកាត់ម្ទេសថែមទៅតែបើអត់ហឹរទេយកមកល្មមប៉ុណ្ណឹងក៏បានដែរត្រូវកូរឲ្យសឲ្យម្ទេសហ្នឹងវាទន់វាចូលជាតិនៅក្នុងហ្នឹងណាបន្ទាប់មកយើងត្រូវតែចាក់ទឹកដូងខ្ញុំយក2ផ្លែអញ្ចឹងចាក់វាហើយយើងកូរឲ្យសព្វហើយកុំភ្លេចឲ្យលួចអំបិលបន្តិចមកបាច់ដាក់ប៊ីចេងស្ករអីទៀតទេយើងដាក់តែអំបិលលួចយើងកូរវាឲ្យសព្វអញ្ចឹងបន្តិចមកអ្នកនរគ្នាដើម្បីឲ្យវាចូលជាតិមួយទឹកដូងហើយនឹងអំបិលមិនចូលគ្នាហើយយកពងទាកូនដែលយើងសោះមិញហ្នឹងយើងយកមកដាក់ជាមួយនឹងទឹកស៊ីឈុនដែលយើងធ្វើហើយហ្នឹងអ្នកនរគ្នាហើយតមកទុកវាចំនួនហ្នឹង5-10នាទីទៅ20នាទីទៅឲ្យវាចូលជាតិកាន់តែយូរគឺកាន់តែរសជាតិគឺប្លែកឆ្ងាញ់មាត់ឆ្ងាញ់មែនតើមកអ្នកចូលចិត្តញ៉ាំស៊ុបស៊ីឈួនហ្នឹងគឺត្រូវម៉ាច់ហ្មងពងទាកូនបើទេអ្នកនរគ្នាអូយធ្វើឲ្យគ្រួសារញ៉ាំទៅធានាថាជាប់ចិត្តឆ្ងាញ់ហ្មងផ្លេចសាកល្បងធ្វើឲ្យគ្រួសារញ៉ាំណាអ្នកនរគ្នាគឺឆ្ងាញ់ខ្ញុំធានាឲ្យហ្មងឆ្ងាញ់គឺឆ្ងាញ់ខ្លាំងបាយបាយអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយ